ស្ដីបងប្អូនខ្ញុំមានវីដេអូមួយចង់ចែកលេខពីកម្មភាពបរិសុទ្ធសង្ហាម្នាក់គាត់ដើរចាប់ត្រីឥឡូវគាត់កំពុងតែកាន់ធុងដើរទៅនោះគាត់ឃើញមួយឥឡូវចាប់អានត្រីប្រាមួយធំមកទៅណងទឹកណងមិនទៅនោះគាត់ដើរតាមជើងទៀតមកមើលគាត់ដើរទៅឆ្វេងគាត់ដូចដឹងថាមានត្រីនៅហ្នឹងមកមើលតាដាក់កាច់មើលគាត់ដើរបើអូឃើញត្រីស្រួលចាប់មកត្រីចាប់ដៃមួយបានមើលតាត់មកទៅគឺយើងវែកទៅ